ាច់វិធើដូចមែនតែនបូលីខ្ញុំធ្វើលេងឬធ្វើមែនឈឺចិត្តខ្លាំងណាស់និយាយមែនអានឹងមែនពីខឹងខ្ញុំថាខ្ញុំលោយខុសគេវាឈឺចិត្តថាមិនគួរជាខ្ញុំទេអាម៉េចវិញដូចមិនសូវយល់ទេមកថាស្គួតឯដឹងស្គួតឯកុំមកកំលុបអាយ៉ាស៊ីមកថាស្គួតឯដឹងស្គួតអង្គុយមកកន្លែងកុំយកមកត្រួតmy flow សិនល្មួតដាក់ចិត្តឡាប្រកួតទូដែងទៅទៅស្គួតដៃដេកលើខឿនដោឈ្មោះហើយអាបឿនដាក់តកោឡៃធ្វើកំប៉ែលយដោយបងគ្រឿងគ្នាសម័យជឿនលឺគេសំបោបនធឿនគេថាយើងជាមិនសិនយោចូលធីមគេញុំចាញុំតិចតិចពួកខ្ញុំដឹងអានឹងឡោកចាំទៅវានិយាយចាំបបថាកុំកុំកុំអោមកសាប់បបិលឺថាមួតនឹងគេអោយអួយបាច់វាយបកគេថាអោយលេខមួយបបថាកុំកុំកុំអោមកសាប់បងមួតនឹងគេអោយអួយបាច់វាយបកគេថាអោយអួយមកគាត់ក៏ពេលមកកែមកមើលវាថាយើងនេះមានវាយកលុយជួមកវាថានៅសែស្បៀពេលថ្ងៃដាក់មិនគ្រប់ណាប់តែពេលបាយតាក៏មិនទៀលពីទៅសាលាមិនបើសភៅហើយតាមកងើងើសុំបាត់អប់រំកុំឲ្យឈប់ទៅឲ្យលែងចេះវិញណោះឈឺមកប្រាប់ឲ្យស្ដាប់ទៅគោរពគ្រូដូចជាព្រះនឹងស្ដាប់បង្គាប់ប៉ុណ្ណឹងឯរអីទៀតអមីកន្លែងនិយាយរនឹកអីទៀតហាពាក្យខ្លះវាដូចទៀតលោយមកសិននិយាយលោយមកគេសិនក៏ធ្វើមិនដែលបានសិនក៏អួតបានដែរថានិយាយមិនចេះចប់យ៉ាងនឹងវាទៅបែគេគេតែវាក៏តែប្រភេទបែបតែមិនគួរបាគួរទៅពោះលេះវាមិនចេះចល់ល្បីវាមិនចេះតោះគូវានៅក្បាច់ជង្គង់មកថាឈួយដល់ឈួយឯកុំមកកំលុបអាយ៉ាស៊ីមេកាទួតអមកដល់ឈួយដល់ឈួយបាត់មាត់ខ្ញុំនិយាយគាត់ថាហាមាត់មកស្គាល់កាយឲ្យដឹងថាអីខ្ញុំក៏ឆ្ងល់ខ្លាំងដែរថានឹងវាគិតអីខ្លួនតូចតែបើសំដីទេបំបាត់ថាគុំគុំគុំអោមិនសាប់ទៅវាលឺថាគុំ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 មាត់នឹងគេឲ្យអួយបាច់វាយមកគេថាឲ្យលេខមួយបំបាត់ថាគុំគុំគុំអោមិនសាប់ទៅវាលឺគុំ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 មាត់នឹងគេ